បានរងរបួសធ្ងន់បាក់ជើងម្នាក់បរិះម្នាក់បានរងរបួសបាក់ជើងកាលពីល្ងាចថ្ងៃទី26ធ្នូម្សិលមិញនៅចំណុចភូមិចក្រីខំបារាំងធ្លាក់ស្រុកភ្នំប្រឹកក្រោយពីត្រូវរថយន្តតាកូម៉ាមួយគ្រឿងបាក់បុកខណៈកំពុងជិះម៉ូតូបាយងតាមសមត្ថកិច្ចថាអ្នកបើកបររថយន្តបង្កមានឈ្មោះញឹមសុភ័ក្រភេទប្រុសអាយុ26ឆ្នាំរស់នៅភូមិភ្នំតូចខំពេជ្រចិន្តាស្រុកភ្នំប្រឹក ចំណែកអចនរងគ្រូជាអ្នកបើកម៉ូតូមិនទាន់ស្គាល់អត្តសញ្ញាណអនឡាញនោះទេសាក់សៃនៅក្បែរកន្លែងកាត់ហេតុបាននិយាយថានៅមុនពេលកាត់ហេតុគេឃើញរថយន្តមួយគ្រឿងម៉ាកតាកូម៉ាពណ៌ឈាមជ្រូកពាក់ស្លាកលេខកំពង់ចាមPA 33ដែលបើកច្រាស់ទិសគ្នាពេញទំហឹងបណ្ដាលឲ្យអ្នកបើកបរម៉ូតូរងរបួសបាក់ជើងរីឯរថយន្តបានក្រឡាប់ថ្ងៃជើងនៅនឹងកន្លែងតែម្ដងចាក់ក្រោយពីកាត់ហេតុសមត្ថកិច្ចនគរបាលចរាចរណ៍ស្រុកភ្នំប្រឹកបានចុះទៅវាស់វែងនិងបានដឹករថចាចនរងគ្រោះទៅកាន់មន្ទីរពេទ្យដោយឡែករថយន្តនិងម៉ូតូរបស់ចនរងគ្រោះត្រូវបានបញ្ជូនយកទៅអធិការដ្ឋាននគរបាលស្រុកភ្នំប្រឹករងចាំធ្វើការដោះស្រាយនាពេលក្រោយ